ាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងអ្នកស្រីស៊ូបច្ចិន្ដានឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់លោកផុំពេអូបានមានប្រសាសន៍ថាមានការជឿនលឿនពិតប្រាកដនៅក្នុងកិច្ចចរចាជាមួយភូឈូជាន់ខ្ពស់របស់លោកគីមយ៉ុងអ៊ុនអំពីជំនួបកម្ពុជាប្រទេសកូរ៉េទាំងពីរជួបពិភាក្សាគ្នានៅមុនជំនួបកម្ពុជារវាងលោកឆ្នាំនិងលោកគីមសហរដ្ឋអាមេរិកអួតអាងថាខ្លួនអាចបំផ្លាញកោះសិបនិមិត្តតូចៗក្នុងសមុទ្រចិនខាងត្បូងបានការពង្រឹងសមត្ថភាពទាហានជើងទឹកហ្វីលីពីននឹងធ្វើឲ្យប្រទេសនេះមានភាពរឹងមាំប្រឆាំងនឹងចិនពួកភេរវជននិងទូកនេសាទបរទេសនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីមេដឹកនាំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតស្នើឲ្យមន្ត្រីក្រមអាវាតរក្សាការសាមគ្គីនិងជំហរឯករាជ្យគ្រាដែលការរិះគន់មិនទាន់ស្ងប់លោកឡាវម៉ុងហៃអ្នកវិភាគឯករាជ្យមួយរូបថ្លែងថាអំណាចវាអាស្រ័យនឹងសិទ្ធិសេរីភាពបាទជួបបសិនជាបាទតែមានការគៀបសកតជាបដើបដើហើយមកបាទចេះអានឹងគឺវាអស់អំណាចទៅហើយគឺការពិតជាស្ដែងអំណាចនឹងវានៅក្នុងកណ្ដាប់ដៃនៃគណៈបកមួយស្រេចទៅហើយបាទហើយនឹងពីបាតកម្មរបស់សាខាគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកនៅឯស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ប្រទេសជប៉ុនប្រចាំអង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កនៅថ្ងៃសប្តាហ៍នេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងអ្នកស្រីស៊ូពេជ្រចិន្ដាសូមអញ្ជើញលោកសុមេតមុនចា៎អរគុណលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Mike Pompeo បានមានប្រសាសន៍ថាការជឿនលឿនពិតប្រកបបានត្រូវធ្វើឲ្យមានឡើងនៅក្នុងកិច្ចចរចាកាលពីថ្ងៃប្រហោះជាមួយភូឈូជាន់ខ្ពស់របស់មេដឹកនាំកូរ៉េខាងជើងគីមយ៉ុងអ៊ុននៅក្នុងបរិយាញូវយ៉កឈ្មោះទៅកាន់ការធ្វើឲ្យមានជំនួបកម្ពុជាមួយរវាងលោកគីមយ៉ុងអ៊ុននិងប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំលោកផុំពីអូបានមានប្រសាសន៍នៅក្នុងសន្និសីទកាសែតមួយនៅក្រៅជំនួបនេះថាយើងបានធ្វើឲ្យមានការជឿនលឿនពិតប្រាកដក្នុងរយៈពេល72ម៉ោងមុននេះក្នុងការដាក់លក្ខខណ្ឌលោកបាននិយាយបន្ថែមថាមានកិច្ចការច្រើនត្រូវធ្វើថែមទៀតលោកផុំពីអូបានមានប្រសាសន៍ថាលោកមានជំនឿថាប្រទេសកូរ៉េខាងជើងកំពុងសម្លឹងមើលមេគាយុទ្ធសាស្ត្រថ្មីមួយទៅមុខក៏ប៉ុន្តែលោកបាននិយាយដោយប្រុងប្រយ័ត្នថាប្រទេសកូរ៉េខាងជើងនឹងត្រូវជ្រើសរើសមេគាមួយដែលប្លែកពីមុនដើម្បីឲ្យបានសម្រេចសន្តិសុខដែលមានន័យថាការធ្វើមិនឲ្យមានអាវុធនុយក្លេអ៊ែរទាំងស្រុងអាចត្រួតពិនិត្យបាននឹងមិនអាចប្រែក្រឡាស់បានឡើយលោកប៉ុមពីអូបាននិយាយឲ្យមានការប្រុងប្រយ័ត្នថាប្រទេសទាំងពីររបស់យើងប្រឈមនឹងពេលវេលាសំខាន់ក្រៃលែងមួយនៅក្នុងទំនាក់ទំនងរបស់យើងដែលនៅក្នុងនោះវាអាចគ្មានអ្វីក្រៅពីការសោកស្ដាយដោយខ្លោចផ្សាដែលបានធ្វើឲ្យបាត់បង់ឱកាសនេះលោករដ្ឋមន្ត្រីការបរទេសអាមេរិកនោះនេះបាននិយាយថាលោកគីមយ៉ុងឈុលដែលជាមន្ត្រីកូរ៉េខាងជើងថ្នាក់ខ្ពស់បំផុតដែលមកបំពេញទស្សនកិច្ចក្នុងសហរដ្ឋអាមេរិកក្នុងរយៈពេល18ឆ្នាំគ្រងនឹងធ្វើដំណើរមកកាន់រដ្ឋធានី Washington នៅថ្ងៃសុក្រនេះដើម្បីប្រគល់លិខិតតខ្លួនមួយពីលោកគីមយ៉ុងអ៊ុនជូនលោកប្រធានាធិបតីត្រាំលោកផុំពីអូននិងលោកគីមយ៉ុងឈុលបានជួបគ្នានៅក្នុងផ្ទះអាផាតមង់មួយជួលដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកនៅជិតអង្គការសហប្រជាជាតិអស់លោកទាំងពីរនេះបានធ្វើការចរចាគ្នានៅពេលពិសាអាហារពេលយប់មានបន្ទះសាច់គោអាំងកាលពីថ្ងៃពុធនិងពិសាខូសសឈូកូឡានៅព្រឹកថ្ងៃប្រហោះកាលពីពេលមុនអស់លោកទាំងពីរនេះបានជួបគ្នាពីរដងនៅក្នុងទីក្រុងភ្យុងយ៉ាងកាលពីពេលមុននេះលោកប្រធានាធិបតីដូណាល់ត្រាំបាននិយាយថាកិច្ចចរចាគ្នារវាងលោកផុំពីអូនិងលោកគីមយ៉ុងឈុលមានដំណើរការល្អហើយលោកសង្ឃឹមថានឹងធ្វើជំនួបកម្ពុជាជាមួយលោកគីមយ៉ុងអ៊ុននៅថ្ងៃទី12ខែមិថុនាតាមការកំណត់ជាដំបូងលោកត្រាំបានថ្លែងថាលោកទន្ទឹងចង់ឃើញអ្វីនៅក្នុងលិខិតដែលគណៈប្រតិភូកូរ៉េខាងជើងនាំមកកាន់រដ្ឋធានី Washington The Voice of America.កូរ៉េខាងជើងនិងកូរ៉េខាងត្បូងបានជួបពិភាក្សាគ្នានៅថ្ងៃសុក្រនេះអំពីកិច្ចខំប្រឹងប្រែងដើម្បីបង្កើនចំណងទាក់ទងនៃប្រទេសទាំងពីរនៅមុនជំនួបកម្ពុជាប្រវត្តិសាស្ត្ររវាងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុន
កិច្ចពិភាក្សារបស់ប្រទេសកូរ៉េទាំងពីរត្រូវបានក្រុងធ្វើឡើងតាំងពីដើមខែឧសភាប៉ុន្តែត្រូវបានអាក់ខានវិញដោយសាររដ្ឋាភិបាលក្រុងភ្យុងយ៉ាងមិនពេញចិត្តនឹងការធ្វើសមយុទ្ធកងកម្លាំងអាកាសរួមគ្នារវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងប៉ុន្តែការនេះត្រូវបានបញ្ចប់ទៅវិញបន្ទាប់ពីជំនួបដ៏ភ្ញាក់ផ្អើលរវាងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននិងប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីននៅឯតំបន់គ្មានយោធានៃព្រំដែនកូរ៉េទាំងពីរកាលពីថ្ងៃទី26ខែឧសភាកន្លងទៅដែលជាជំនួបលើកទី2បន្ទាប់ពីជំនួបលើកទី1បានធ្វើឡើងកាលពីខែសីមេសារដ្ឋមន្ត្រីក្រសួងបង្រួបបង្រួមកូរ៉េទាំងពីររបស់កូរ៉េខាងត្បូងលោកឈមយ៉ុងឃ្យុនបានប្រាប់ក្រុមអ្នកសារព័ត៌មានមុននឹងលោកធ្វើដំណើរទៅកាន់ភូមិផានមុនជុំដើម្បីចូលរួមការពិភាក្សាកម្រិតកំពូលនេះថាយើងនឹងពិភាក្សាអំពីវិធីសាស្ត្រអនុវត្តមានប្រសិទ្ធភាពនានានិងសម្រួលដល់កិច្ចព្រមព្រៀងរវាងមេដឹកនាំទាំងពីរលោកបានថ្លែងបន្តថាប្រតិភូក៏នឹងព្យាយាមបង្កើតបរិយាកាសវិជ្ជមានសម្រាប់កិច្ចប្រជុំកំពូលរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងផងដែរអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ការដែលប្រទេសចិនដាក់កងយោធាខ្លួននៅលើកោះស្ថាបនាដោយមនុស្សនៅក្នុងសមុទ្រចិនខាងត្បូងនឹងមិនធ្វើឲ្យសហរដ្ឋអាមេរិកភ័យខ្លាចទេហើយប្រទេសអាមេរិកសន្យាថានឹងបន្តអ្វីដែលហៅថាសមយុទ្ធសេរីភាពញាវិចរទោះណាជាមានកំណើនការគំរាមកំហែងក៏ដោយលោកឧត្តមស្នងឯក Kenneth McKenzie នៃក្រុមទាហាន Marine សហរដ្ឋអាមេរិកដែលជានាយកនៃកងយោធាចម្រុះសហរដ្ឋអាមេរិកបាននិយាយការពីថ្ងៃប្រហ័សម្សិលមិញនៅពេលត្រូវសួរថាតើសហរដ្ឋអាមេរិកអាចបំបែកកោះដែលចិនស្ថាបនាបានឬទេលោកបានមានប្រសាសន៍ថាខ្ញុំគ្រាន់តែនិយាយថាក្រុមយោធាសហរដ្ឋអាមេរិកមានបទពិសោធន៍ច្រើនក្នុងការបំផ្លាញកោះតូចៗក្នុងផ្នែកខាងលិចនៃមហាសមុទ្រប៉ាស៊ីហ្វិកកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានធ្វើសមយុទ្ធមួយចំនួនមានគោលដៅចំទាស់នឹងការទាមទាររបស់ប្រទេសចិនដែលថាផ្នែកនេះនៃសមុទ្រចិនខាងត្បូងជាផ្នែកនៃដែនសមុទ្ររបស់ផងខ្លួនដោយការពីពេលថ្មីៗនេះនាវាចម្បាំងអាមេរិកាំង2គ្រឿងបានបើកចិត្តប្រជុំកោះ Paracel នៅទូនមុខឆ្នេរសមុទ្រនៃប្រទេសវៀតណាមសម្ដែងពង្រឹងសមត្ថភាពកងទ័ពជើងទឹកហ្វីលីពីនដែលមានសមត្ថភាពខ្សោយជាងប្រទេសផ្សេងទៀតក្នុងតំបន់អាស៊ីនឹងជួយដល់ប្រទេសនេះទប់ទល់នឹងពួកឧទាមកាន់សាសនាអ៊ីស្លាមទូកនេសាទរបស់បរទេសនិងកប៉ាល់មកពីប្រទេសចិនជាដើមនេះបើយោងតាមអ្នកវិភាគក្នុងតំបន់លោកប្រធានាធិបតីហ្វីលីពីន Rodrigo Duterte បានថ្លែងកាលពីថ្ងៃទី22ខែឧសភាថារដ្ឋាភិបាលធ្វើការពង្រឹងសមត្ថភាពកងទ័ពនៅដំណាក់កាលទី2នេះដែលផ្ដោតលើកងទ័ពជើងទឹកហ្វីលីពីនដំណាក់កាលនេះនឹងប្រើប្រាស់ថវិកាចំនួន77,000,000 peso ស្មើសំទុះចំនួន77,000,000 peso ស្មើនឹង1,460,000 ដុល្លារដើម្បីពង្រឹងសមត្ថភាពដល់កងទ័ពជើងទឹកហ្វីលីពីនដែលមានអាយុកាល120ឆ្នាំនេះនេះបើយោងតាមគេហទំព័ររបស់ការិយាល័យប្រធានាធិបតីលោកដេថិតថេបានថ្លែងតាមរយៈគេហទំព័រនោះថាយើងកំពុងរស់នៅក្នុងពេលវេលារីករាយជាមួយកងកម្លាំងរបស់យើងនៅស្របពេលដែលយើងកំពុងពង្រឹងសមត្ថភាពកងទ័ពជើងទឹករបស់យើងអរលោកអ្នកនាងជាទីមេត្រីជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីមេដឹកនាំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតស្នើឲ្យមន្ត្រីក្រមអវត្តរដ្ឋសាការសាមគ្គីនិងជំហរឯករាជ្យគ្រាដល់ការរីគុណមិនទាន់ស្ងប់បទសម្ភាសន៍ផ្ទាល់អំពីបាតកម្មរបស់សាខាគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកនៅឯស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ប្រទេសជប៉ុនប្រចាំអង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កនៅថ្ងៃសប្តាហ៍នេះហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីលោកចនមកខេននៅតែឈរដើម្បីប្រយុទ្ធទោះណាជាលោកកំពុងមានជំងឺក៏ដោយហើយនឹងសេចក្តីរាយការណ៍អំពីរបាយការណ៍មួយបានឲ្យដឹងថាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ចិនក្នុងប្រទេសអូស្ត្រាលីកាន់តែរីកធំអរលោកអ្នកនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអំពាវនាវដល់ក្រុមមន្ត្រីបោះឆ្នោតឲ្យបង្កើនការសាមគ្គីនិងរួមដៃគ្នារៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាដកាលទី6ឆ្នាំ2018ដោយប្រព្រឹត្តទៅប្រកបដោយសេរី
ត្រឹមត្រូវនិងយុត្តិធម៌ក៏ប៉ុន្តែការរិះគន់ចំពោះដំណើរការបោះឆ្នោតដោយគ្មានវត្តមានរបស់គណៈបកសង្គ្រោះជាតិបានបន្តកើតមានដោយហេតុថាការបោះឆ្នោតនេះត្រូវបានធ្វើឡើងក្នុងគ្រាមានការដកសិទ្ធិរបស់ម្ចាស់ប្រទេសក្នុងការធ្វើនយោបាយលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅទោះបីប្រឈមនឹងការរិះគន់របស់មន្ត្រីអង្គការសហប្រជាជាតិថាការបោះឆ្នោតខែកក្កដានៅពេលខាងមុខនឹងមិនមែនជាការបោះឆ្នោតពិតប្រាកដនោះឡើយដោយសារអវត្តមានបកប្រឆាំងសង្គ្រោះជាតិដែលត្រូវគេរំលាយចោលក្តីក៏ស្ថាប័នជាតិរៀបចំការបោះឆ្នោតបានខិតខំបន្តដំណើររៀបចំការបោះឆ្នោតទៅតាមច្បាប់កំណត់និងបានជំរុញឲ្យមន្ត្រីរបស់ខ្លួនរក្សាឲ្យបាននូវជំហរអព្យាក្រឹតនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់កោជបដែលចេញកាលពីថ្ងៃប្រហ័សបន្ថែមលើការរិះគន់របស់មន្ត្រីអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអ្នកវិភាគមួយចំនួនក៏បានលើកឡើងថាការបោះឆ្នោតខែកក្កដាខាងមុខនោះគឺជាការបោះឆ្នោតមួយគ្មានតម្លៃនោះឡើយពោលគឺគណៈបកប្រឆាំងសង្គ្រោះជាតិត្រូវបានគេវាយកំទេចចោលនិងដកសិទ្ធិនយោបាយរបស់ក្រុមមន្ត្រីនៃគណៈបកនោះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបចុះថ្ងៃទី31ខែឧសភាឆ្នាំ2018បានបញ្ជាក់ឲ្យដឹងថាលោកប្រធានកោជបសឹកបញ្ហុកដែលគេដឹងថាជាមន្ត្រីស្នូលមួយរូបរបស់បកកណ្ដាលអំណាចបានស្នើឲ្យក្រុមមន្ត្រីក្រោមអាវាតលោកត្រូវមានសាមគ្គីផ្ទៃក្នុងល្អក្នុងរាជធានីខេត្តនីមួយៗព្រោះកត្តាផ្ទៃក្នុងនេះហើយជាកត្តាកំណត់ជ័យជំនះឬបរាជ័យលោកសឹកបញ្ហុកត្រូវបានស្រង់ប្រសាសន៍ក្នុងសេចក្តីប្រកាសនោះតាមន័យដើមថាខ្ញុំត្រូវការរបៀបធ្វើការមួយប្រៀបដូចជាឃ្មុំខ្ញុំមិនត្រូវការរបៀបធ្វើការដង្កូវទេលោកសុកប៊ុនហុកបានបញ្ជាក់ផងដែរថាកោជបនិងក្រសួងមហាផ្ទៃនឹងចេញសេចក្តីណែនាំរួមមួយក្នុងរយៈពេលដ៏ខ្លីខាងមុខនេះស្ដីពីកិច្ចសហប្រតិបត្តិការរវាងអាជ្ញាធររដ្ឋាភិបាលថ្នាក់ក្រោមជាតិនិងកោជបគ្រប់លំដាប់ថ្នាក់ក្នុងកិច្ចដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018តាមកិច្ចសហប្រតិបត្តិការនោះអភិបាលខេត្តអាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវផ្ដល់កិច្ចសហការកោជបគ្រប់លំដាប់ថ្នាក់ដើម្បីពិភាក្សានិងឯកភាពគ្នាកំណត់ទីតាំងរៀបចំការវិភាគប្រចាំសប្តាហ៍ការប្រើប្រាស់ទីតាំងលំដាប់មុនក្រោយសហការសម្របសម្រួលនិងរៀបចំជាមួយគណៈបកនយោបាយចាត់វិធានការទប់ស្កាត់និងដោះស្រាយចំពោះការឃោសនាដែលផ្ទុយពីច្បាប់សហការរក្សាសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយឲ្យបានល្អក្នុងកិច្ចសហប្រតិបត្តិការរវាងកោជបនិងក្រសួងមហាផ្ទៃនៅដាល់នោះក៏តម្រូវឲ្យមន្ត្រីរាជការស៊ីវិលគ្រប់លំដាប់ថ្នាក់ត្រូវមានអព្យាក្រឹតភាពក្នុងសកម្មភាពការងារនិងត្រូវប្រកាន់ជំហរអព្យាក្រឹតឥតលំអៀងក្នុងការបោះឆ្នោតក្នុងនោះក្រុមប្រឹក្សាឃុំសង្កាត់មេភូមិអនុប្រធានភូមិនិងសមាជិកភូមិដែលមិនឋិតក្នុងក្របខ័ណ្ឌមុខងារសាធារណៈក៏ត្រូវប្រកាន់ជំហរអព្យាក្រឹតឥតលំអៀងក្នុងការអនុវត្តមុខងាររបស់ខ្លួនក្នុងដំណើរការបោះឆ្នោតផងដែរកោជបក៏បានដឹងថាយុទ្ធនាការឃោសនាបោះឆ្នោតនឹងប្រព្រឹត្តទៅពីថ្ងៃទី7ដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2018ទោះណាជាកោជបបានបង្ហាញពីការវិវត្តវិជ្ជមានក្នុងដំណើររៀបចំការបោះឆ្នោតដោយមានការគ្រោងទុកនិងផែនការត្រឹមត្រូវក្តីក៏ដំណើរការបោះឆ្នោតនេះនៅថិតក្រោមការរិះគន់របស់អ្នកឃ្លាំមើលស្ថានភាពនយោបាយកម្ពុជាថ្លែងក្នុងវេទិកាពិភាក្សាស្ដីពីការទទួលស្គាល់លទ្ធផលឆ្នោតពីអន្តរជាតិបើអវត្តមានគណៈបកប្រឆាំងធំរបស់សម្លេងសង្គមស៊ីវិលរៀបចំដោយអង្គការឃ្លាំមើលការបោះឆ្នោត Confrel កាលពីថ្ងៃ30ឧសភាលោកឡៅមង្ហៃអ្នកវិភាគឯករាជ្យមានប្រសាសន៍ថាក្នុងស្ថានភាពនយោបាយបច្ចុប្បន្នដែលគ្មានវត្តមានគណៈបកប្រឆាំងសង្គ្រោះជាតិនោះការបោះឆ្នោតដែលកំពុងខិតចូលមកដល់នោះនឹងក្លាយជាការបោះឆ្នោតអត់មានន័យលោកត្រូវគេឃើញមានប្រសាសន៍ក្នុងឃ្លីបវីដេអូផ្សាយផ្ទាល់លើទំព័រ Facebook របស់ Confrel ក្នុងន័យដើមថាការបោះឆ្នោតនេះគឺបើនិយាយទៅបាទវាអត់មានន័យអត់មានន័យចូលរស្ស្បាទព្រោះការរៀបចំក្នុងកលជាស័កបែបអញ្ចឹងហើយគឺថាក្រោយដែលបាទមានការរំលាយបាទគណៈបកមួយនឹងចែកអាសនៈបាទទៅបុគ្គលដែលប្រជាបរតមិនបានបោះឆ្នោតឲ្យនោះបាទគឺវាអធម្មនុញ្ញភាពនិងអយុត្តិធម៌ខ្លាំងណាស់បាទចា
ម្ដងហើយគឺដែលការរៀបចំការបោះឆ្នោតនេះចំពោះខ្ញុំហើយការបោះឆ្នោតនេះបាទខុសពីការបោះឆ្នោតមុនគឺវាអត់មានន័យទេបាទព្រោះគ្រាន់តែជាការប្រគប់ធ្វើឲ្យប្រគប់កិច្ចបាទលោកឡៅមង្ហៃបានបន្តថាប្រជារាស្ត្រខ្មែរបានកំពុងបាត់សិទ្ធិខ្លួនទៅក្នុងការក្តោបក្តាប់របស់គណៈបកនយោបាយមួយលោកមានប្រសាសន៍ថាអានេះអំណាចវាអាស្រ័យនឹងសិទ្ធិសេរីភាពបាទជុំបើសិនជាដែលមានការគៀបសកតជាបដាហុកហែមកបាទចេះអានឹងគឺវាអស់អំណាចទៅហើយគឺការពិតជាស្ដែងអំណាចហ្នឹងវានៅក្នុងកណ្ដាប់ដៃនៃគណៈបកមួយស្រេចទៅហើយបាទការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានេះត្រូវបានក្រមមន្ត្រីកម្ពុជាក្រមអង្គការសិទ្ធិមនុស្សនិងម្ចាស់សัญลักษณ์ឆ្នោតផ្ដល់នៅទស្សនៈយល់ឃើញខុសៗគ្នាបង្កឲ្យមានភាពចម្រូងចម្រាសក្រមមន្ត្រីគណៈបកកណ្ដាលអំណាចអះអាងថាការបោះឆ្នោតលើកនេះបានធ្វើឡើងក្នុងបរិការសេរីព្រោះមានគណៈបកជាច្រើនចូលរួមទោះបីគ្មានគណៈបកសង្គ្រោះជាតិដែលត្រូវបានរដ្ឋាភិបាលលោកហ៊ុនសែនប្តឹងរំលាយចោលក៏ដោយតែក្រមមន្ត្រីនិងមេដឹកនាំគណៈបកសង្គ្រោះជាតិបានបន្តតាមមន្ត្រីអង្គការសហប្រជាជាតិគឺអ្នកស្រីរូណាស្មីតប្រិសិទ្ធពិសេសរបស់អង្គការសហប្រជាជាតិថាការបោះឆ្នោតខាងមុខជាការបោះឆ្នោតคล้ายคล้ายនៅគ្រាដែលគណៈបកសង្គ្រោះជាតិមិនត្រូវបានគេអនុញ្ញាតឲ្យចូលរួមក្នុងការបោះឆ្នោតអ្នកស្រីស្មីតក៏អំពាវនាវដល់រដ្ឋាភិបាលទីក្រុងភ្នំពេញទម្លាក់ចោលបំរាមដែលហាមក្រុមមន្ត្រីរបស់គណៈបកប្រឆាំងចំនួន118រូបមិនឲ្យធ្វើនយោបាយផងដែររីឯអ្នកផ្ដល់ការគ្រប់គ្រងគណៈបកសង្គ្រោះជាតិបាននិយាយកាលពីពេលកន្លងមកថាពួកគេមិនទៅបោះឆ្នោតនោះទេបើគ្មានគណៈបកសង្គ្រោះជាតិពួកគេសម្ដែងមតិព្រមព្រំគ្នាថាតើត្រូវបោះឲ្យអ្នកណាបើមានតែគណៈបកកណ្ដាលអំណាចចូលប្រកួតដោយគ្មានគណៈបកប្រឆាំងដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋប្រហាក់ប្រហែលគ្នានោះនៅឯសហរដ្ឋអាមេរិកឯនោះវិញរដ្ឋាភិបាលលោកប្រធានាធិបតី Donald Trump ក៏បានបង្ហាញការសោកស្ដាយយ៉ាងខ្លាំងចំពោះការសម្្រាច់របស់រដ្ឋាភិបាលកម្ពុជាដែលមិនអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិចូលរួមនៅក្នុងការបោះឆ្នោតនៅខែកក្កដាឆ្នាំ2018ខាងមុខនេះលោកស្រី Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសបានថ្លែងក្នុងសេចក្តីប្រកាសព័ត៌មានដែលបានចេញផ្សាយកាលពីថ្ងៃទី17ខែឧសភាកន្លងទៅថាការសម្្រាច់របស់រដ្ឋាភិបាលកម្ពុជានេះបានរារាំងសិទ្ធិប្រជាធិបតេយ្យរបស់ប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតរាប់លានអ្នកមិនឲ្យមានលទ្ធភាពបោះឆ្នោតឲ្យបេក្ខជនដែលខ្លួនពេញចិត្តនិងធ្វើឲ្យមានមន្ទិលសង្ស័យចំពោះសិទ្ធិរដ្ឋភាពនៃដំណើរការបោះឆ្នោតលោកហងពុធាអ្នកនាំពាក្យកោជបមានប្រសាសន៍ប្រាប់ VOA នៅថ្ងៃសុក្រនេះថាសេចក្តីអធិប្បាយទាំងឡាយដែលថាការបោះឆ្នោតខែកក្កដាអត់ន័យនោះគឺមិនអាចបង្អាក់ដំណើរនៃការធ្វើតាមច្បាប់របស់កោជបដើម្បីធានាឲ្យមានការបោះឆ្នោតរយៈពេល5ឆ្នាំម្ដងនោះឡើយអត់ន័យឬមិនអត់ន័យមិនមែនផ្អែកទៅលើប្រមាណអ្នកគាត់និយាយនោះទេបាទហើយក្នុងនាមស្ថាប័នអីក៏ដោយណាគឺផ្អែកទៅលើច្បាប់ជាគោលអញ្ចឹងបើយើងចាត់ប្រកាន់ថាច្បាប់នឹងអត់ន័យអាហ្នឹងយើងមិនដឹងជារស់នៅក្នុងប្រទេសណាទេបាទក្នុងវេទិកាពិភាក្សានៃកម្មវិធីសម្លេងសង្គមស៊ីវិលរៀបចំដោយ Confrel កាលពីថ្ងៃទី30ខែឧសភាដដែលនោះលោកឡៅមង្ហៃបានថ្លែងថាតួលេខនៃចំនួនអ្នកចេញបោះឆ្នោតអាចបង្កផលវិបាកនៃការទទួលបានការទទួលស្គាល់ពីសហគមន៍អន្តរជាតិដោយអ្វីដែលបានកើតឡើងថ្មីៗនេះនៅឯប្រទេសវេណេស៊ុយអេឡាឆ្លើយតបនឹងលទ្ធភាពនៃការទទួលស្គាល់ការបោះឆ្នោតសកលរបស់កម្ពុជាក្នុងឆ្នាំ2018ពីខាងក្រៅប្រទេសនោះលោកហងពុធាថ្លែងថាមានតែប្រជាពលរដ្ឋខ្មែរប៉ុណ្ណោះជាម្ចាស់វាសនានៃប្រទេសខ្លួនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA គ្រូជាតិប្រចាំសហរដ្ឋអាមេរិក CNLP USA កំពុងរៀបចំធ្វើបាតកម្មនៅឯស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ប្រទេសជប៉ុនប្រចាំអង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលថ្ងៃសុក្រនេះម៉ោងក្នុងសហរដ្ឋអាមេរិកដើម្បីស្នើសុំប្រទេសជប៉ុនឲ្យដកខ្លួននិងឈប់ផ្ដល់ជំនួយសម្រាប់ការបោះឆ្នោតនៅកម្ពុជាក្នុងខែកក្កដាខាងមុខនេះដោយសារគណៈបក្សសង្គ្រោះជាតិដែលត្រូវតុលាការកំពូលរបស់ប្រទេសកម្ពុជារំលាយចោលនោះបានចាត់ទុកការបោះឆ្នោតនេះថាជាការបោះឆ្នោតคล้ายๆលោកសាយម៉ូនីអ្នកយកព័ត៌មានម្នាក់របស់ VOA នៅក្នុងរដ្ឋធានី Washington នឹងធ្វើបទសម្ភាសន៍ផ្ទាល់ជាមួយមន្ត្រីនៃគណៈកម្មការរៀបចំការបោះសុំទោសរៀបចំបាតកម្មរបស់គណៈ
គណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកនេះចាលោកមនីសូមអញ្ជើញចាបាទសូមអរគុណមរិវ័នបាទហើយសូមជម្រាបសួរលោកហ៊ីងសុកសានជាមន្ត្រីនៃគណៈកម្មការរៀបចំបដកម្មរបស់គណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកបាទបាទសូមជម្រាបសួរលោកមនីបាទបាទសូមអរគុណលោកសុកសានបាទលោកអាចជម្រាបជូនលោកអ្នកស្ដាប់យើងបានថាពេលនេះលោកកំពុងតែឈរជើងនៅកន្លែងណាបាទនៅពងធ្វើដំណើរនៅឡើយឬក៏ទៅដល់ទីតាំងនៃការគ្រងរៀបចំបដកម្មនឹងហើយបាទបាទដោយសារតែចរាចរណ៍វាពវាយ៉ាងខ្លាំងពេកនៅក្នុងទីក្រុងញូវយ៉កនេះឥឡូវខ្ញុំកំពុងតែនៅតាមកំណត់ផ្លូវមួយនៅក្នុងទីក្រុងញូវយ៉កដើម្បីឆ្ពោះទៅកាន់គោលដៅដែលយើងត្រូវរៀបចំបដកម្មនេះបាទដល់គោលដៅទីបាទឥឡូវបាទសូមអរគុណលោកសុកសានបាទដែលបានឆ្លៀតនៅពេលធ្វើដំណើរនឹងផងផ្ដល់ព័ត៌មានបន្ថែមជូនដល់លោកអ្នកស្ដាប់របស់យើងបាទលោកបានជម្រាបប្រាប់ VOA កាលពីសប្ដាហ៍មុនថាក្រុមអ្នករៀបចំបាតកម្មនេះរំពឹងថានឹងមានអ្នកចូលរួមនឹងអាចរហូតទៅដល់500នាក់ឯណោះតើរហូតមកដល់ម៉ោងនេះការរំពឹងនឹងមានការប្រែប្រួលអីទេបាទបាទដោយសារតាមពិតទៅវាអាចមានការប្រែប្រួលខ្លះដែរដោយសារតែថ្ងៃនេះជាថ្ងៃធ្វើការផងហើយអាកាសធាតុពុំសូវអំណោយផលនៅតាមរដ្ឋមួយចំនួននៅក្បែរទីក្រុងញូវយ៉កហ្នឹងហើយដូច្នេះទីយើងថាវាអាចមានចន្លោះក្រោមហ្នឹងបន្តិចវាអត់ដូចជាការរំពឹងទុកយើងអញ្ចឹងបើថាវាអាចនៅចន្លោះពី300ទៅ500ហ្នឹងបាទបាទលោកអាចបញ្ជាក់បានទេថាក្រុមបាតកោហ្នឹងអាចនឹងអញ្ជើញមកចូលរួមពីរដ្ឋណាខ្លះបាទបាទទី1ជាប្រដ្ឋខ្មែរដែលអាចរស់នៅច្រើនជាងគេនៅក្នុងរដ្ឋប៉ិនសេវញ្ញាទីក្រុងភីឡាដែលហ្វីយ៉ាហ្នឹងគឺគាត់អញ្ជើញមកចូលរួមច្រើនហើយទី2គឺអញ្ជើញមកពីទីក្រុង Lowell រដ្ឋ Massachusetts ហើយនិងរដ្ឋ New Jersey ហើយនិងនៅទីក្រុង New York ហ្នឹងផ្ទាល់តែម្ដងហើយក្រៅពីហ្នឹងយើងនៅរដ្ឋឆ្ងាយហ្នឹងនៅប៉ែកខាងលិចនោះគឺមានតែ Washington State ទេហើយក្រៅពីនឹងគឺគាត់មិនបានមកទេដោយសារតែប៉ុន្តែគាត់អាចប្រម៉ូទជាថវិកាដើម្បីឲ្យរដ្ឋដែលនៅជិតទីក្រុងញូវយ៉កនេះដើម្បីជួលរថយន្តក្រុងដើម្បីជួយជំរុញសម្រួលដល់មជ្ឈបាយធ្វើដំណើរសម្រាប់បងប្អូនខ្មែរយើងដែលនៅជិតទីក្រុងញូវយ៉កបាទហើយក្រៅពីនឹងយើងមាននៅតាមបណ្ដារដ្ឋនៅភាគកណ្ដាលដូចជានៅអ៊ីលីណយបាទពីតេនេស៊ីពីតិចសាសអីហ្វ្លរីដាអីឡាក់ហ្នឹងឡាក់បាទបាទខ្ញុំដឹងថាតាមគម្រោងហ្នឹងគឺបាតកម្មហ្នឹងចាប់ផ្ដើមជាផ្លូវការពីម៉ោង11ព្រឹកម៉ោងនៅទីក្រុងញូវយ៉កត្រូវនៅម៉ោង10យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាបាទលោកអាចបញ្ជាក់បានទេនៅពេលដែលក្រុមបាតកោជួបជុំគ្នានៅស្ថានបេសកកម្មអចិន្ត្រៃយ៍របស់ប្រទេសជប៉ុនប្រចាំអង្គការសហប្រជាជាតិហ្នឹងតើក្រុមបាតកោនឹងធ្វើអ្វីខ្លះបាទនៅក្នុងការធ្វើបាតកម្មនៅថ្ងៃនេះបាទបាទខ្ញុំចង់ជម្រាបផងដែរថាដោយអ្វីដែលតាមការគ្រោងទុកគឺនៅថ្ងៃ1មិថុនានេះគឺគណៈបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកនៅ PUSA យើងបានសហការជាមួយនឹងសហគមន៍ខ្មែរនានានៅក្នុងសហរដ្ឋអាមេរិកក្តីក៏ដូចជានៅកាណាដាក្តីហ្នឹងយើងបានប្រពន្ធធ្វើនៅថ្ងៃនេះគឺយើងដំបូងគឺយើងមានការជួបជុំគ្នាអញ្ចឹងហើយយើងចាប់ផ្ដើមនៅម៉ោង10កន្លះយើងជួបជុំគ្នាចាប់ផ្ដើមជាផ្លូវការនៅម៉ោង11យើងមានក្រុមភ្លេងជាតិទាំងភ្លេងជាតិខ្មែរនិងអាមេរិកយើងមានពិធីសាសនាបាទយើងមានការបង្ហាញនៅសមាជិកតំណាងគណៈបក្សសង្គ្រោះជាតិប្រចាំរដ្ឋនានាដែលមានវត្តមានក៏ដូចជាបង្ហាញនៅវត្តមានថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិប្រចាំរដ្ឋអាមេរិកនិងតំណាងរាជគណៈបក្សសង្គ្រោះជាតិដែលបាននិរទេសខ្លួនមកកាន់រដ្ឋអាមេរិកហើយគាត់អញ្ជើញចូលរួមដែរជាងនឹងប្រកាសវត្តមានពួកគាត់ក្រៅពីនេះយើងមានខ្លែងសារស្វាគមន៍ក៏ដូចជាខ្លែងបើកនៅហើយនឹងធ្វើសកម្មភាពមួយចំនួនដែលយើងជាច្រៀងចម្រៀងជាតិរបស់យើងហើយក៏យើងអាចនឹងមានសកម្មភាពស្មឹងស្មាតក៏ដូចជាយើងពាក់ម៉ាស់ដើម្បីបង្ហាញជាការតស៊ូមតិមួយឬក៏សំដែងមតិមួយបង្ហាញថាមានការរឹតបន្តឹងឬការបញ្ចេញមតិនៅស្រុកខ្មែរក្នុងមួយរយៈពេលខ្លីមួយអញ្ចឹងទៅបាទហើយយើងនឹងថ្លែងសារនយោបាយពីតំណាងរាស្ត្រក៏ដូចជាតំណាងរដ្ឋនីមួយៗដែលអញ្ជើញចូលរួមបន្ទាប់មកយើងនឹងរៀបចំពិធីដង្ហែរហូតដល់ម៉ោង2រសៀលយើងនឹងរៀបចំក្បួនដង្ហែញាត់និងជួបមន្ត្រីតំណាងស្ថានទេសកម្មអចិន្ត្រៃយ៍របស់ជប៉ុនប្រចាំនៅអង្គការសហជាតិបន្ទាប់ពីយើងចប់ហើយយើងនឹងរំសាយបាទដល់ម៉ោង12បាទ
បាទចាប់តាំងពីមានការអំពាវនាវរបស់គណៈបក្សសង្គ្រោះជាតិនៅអាមេរិកនេះសូមឲ្យរដ្ឋាភិបាលជប៉ុនដកការគ្រប់គ្រងនិងជំនួយរបស់ខ្លួនដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាហ្នឹងគេមិនទាន់ឃើញមានប្រតិកម្មផ្លូវការណាមួយពីជប៉ុននៅឡើយទេលោកអាចបញ្ជាក់បានទេថាហេតុអីទៅហេតុអីបានជាជប៉ុនត្រូវធ្វើតាមការចង់បានរបស់គណៈបក្សសង្គ្រោះជាតិដែលត្រូវតុលាការកំពូលរំលាយទៅហើយហ្នឹងបាទបាទទី1យើងឃើញជំហររបស់លោករដ្ឋមន្ត្រីការបរទេសជប៉ុនលោកគូណូដែលបានមកធ្វើបំពេញទស្សនកិច្ចនៅស្រុកខ្មែរហើយគាត់ត្រឡប់ទៅវិញក្នុងនោះលោកក៏បានថ្លែងសារមួយថាកម្ពុជាជប៉ុនចង់ឃើញមានការរៀបចំមួយការបោះឆ្នោតសេរីត្រឹមត្រូវនិងយុត្តិធម៌អញ្ចឹងនយោបាយនៃសេរីត្រឹមត្រូវនិងយុត្តិធម៌សម្រាប់ការបោះឆ្នោតនៅកម្ពុជាវាចាំបាច់មិនអាចខ្វះបាននោះគឺត្រូវតែមានវត្តមានគណៈបក្សសង្គ្រោះជាតិហើយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិរួមទាំងប្រធានគណៈបក្សផងត្រូវតែផ្ដល់សិទ្ធិនយោបាយនិងដោះលែងឲ្យមានសេរីភាពដូច្នេះនេះជាទស្សនៈមួយដើម្បីបង្ហាញថាការបោះឆ្នោតកម្មជាសេរីត្រឹមត្រូវយុត្តិធម៌ត្រូវតែមានលក្ខណៈនឹងទី1ទី2យើងឃើញថាកន្លងមកជប៉ុនបានដើរតួនាទីសំខាន់នៅពេលឃើញថាខ្មែរបានធ្លាក់ចុះនៅអាស័យវិជាតបតៃហ្នឹងគឺនៅពេលដែលចាប់ខ្លួនលោកសឹមសខាប្រធានគណៈបកហើយរំលាយគណៈបកសង្គ្រោះជាតិហើយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាន់ខ្ពស់118អ្នកត្រូវបានបិទសិទ្ធិនយោបាយនោះគឺថាសកម្មស្ថានភាពសេដ្ឋកិច្ចស្ថានភាពនយោបាយក៏ដូចជាលក្ខិបជាតិនៃកម្មជាបានស្រុតចុះយ៉ាងខ្លាំងហើយត្រូវបានទទួលការស្ដីបន្ទោសនឹងពីសំណាក់អន្តរជាតិរហូតដល់សហរដ្ឋអាមេរិកក្តីសហគមន៍អឺរ៉ុបក្តីរួមទាំងអង្គការសហជាតិក្តីនឹងបានបង្ហាញថាការបោះឆ្នោតខាងមុខបើអត់មានគណៈបកប្រឆាំងគណៈបកសង្គ្រោះចូលរួមទេគឺការបោះឆ្នោតមួយខ្លាយៗហើយនឹងមិនទទួលស្គាល់ទេហើយទន្ទឹមនឹងសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកដែលផ្ដល់ជួយកិច្ចការបោះឆ្នោតបានដកខ្លួនថយដូច្នេះក្នុងចំណោមប្រទេសដែលផ្ដល់ជំនួយហ្នឹងកិច្ចការបោះឆ្នោតគឺមាននៅសល់តែជប៉ុនមួយទេដែលជាប្រទេសប្រជាធិបតេយ្យហើយទន្ទឹមនឹងរដ្ឋមន្ត្រីការបោះឆ្នោតជប៉ុនគាត់ចង់ឃើញការបោះឆ្នោតនៅកម្ពុជាមានលក្ខណៈស្រីត្រឹមត្រូវនិងយុត្តិធម៌ហ្នឹងអញ្ចឹងហើយស្របពេលនឹងថ្ងៃ14កន្លងទៅនេះ14ឧសភាកន្លងទៅដែលបិទបញ្ចប់នៃការចុះបញ្ជីគណៈបកនយោបាយក៏ចុះឈ្មោះបេក្ខជនដើម្បីចូលរួមប្រកួតការបោះឆ្នោតនៅពេលខាងមុខហ្នឹងវាអត់មានវត្តមានគណៈបកសង្គមជាតិបានចុះឈ្មោះទេអញ្ចឹងមានន័យថានៅលើសន្លឹកឆ្នោតបងប្អូនដែរនឹងបោះនៅខែកក្កដាខាងមុខនេះគឺអត់មានគណៈបកសង្គមជាតិទេដូច្នេះមានន័យថាបើអត់មានដំណោះស្រាយនយោបាយគឺអត់មានវត្តមានគណៈបកសង្គមជាតិដូច្នេះគឺឲ្យជប៉ុនតែខំតស៊ូដើម្បីសម្របសម្រួលឲ្យមានដំណោះស្រាយនយោបាយហ្នឹងបែរជាពុំបានដូចបំណងជាទីគាត់ចិត្តដើម្បីគាត់ចង់បានដូច្នេះខ្ញុំគិតថាដល់ដំណាក់កាលនេះគឺជប៉ុនត្រូវតែធ្វើការពិចារណាឯតាតើនៅដែលបន្តគ្រប់គ្រងការបោះឆ្នោតនឹងខាងមុខនេះទេបើអត់មានវត្តមានគណៈបក្សសង្គ្រោះជាតិអញ្ចឹងបាទយើងដោយសារយើងយល់ចិត្តអស់ម៉ោងលោកសុកសានខ្ញុំមានសំណួរមួយទៀតយើងសល់ពេលប្រហែល1នាទីទៀតបាទខ្ញុំដឹងថាគណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះនឹងរៀបចំបាតកម្មនឹងហើយនឹងរៀបចំមួយទៀតនៅថ្ងៃទី16ហើយលោកបានប្រាប់ VOA កាលពីសប្តាហ៍មុនហើយថាវាមិនជាការយល់ទាស់ហើយទេក្នុងការធ្វើបាតកម្មច្រើនដងប៉ុន្តែមានអ្នករិះគន់ថាបាតកម្មផ្សេងគ្នាអញ្ចឹងហើយធ្វើឡើងដោយក្រុមដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដូចគ្នាប៉ុន្តែម្ខាងគ្រប់គ្រងលោកកឹមសុខាហើយម្ខាងទៀតគ្រប់គ្រងលោកសំរងស៊ីនឹងបង្ហាញពីការបាក់បែកគ្នាលោកអាចពន្យល់យ៉ាងម៉េចបានចំពោះការរិះគន់នេះបាទខ្ញុំយល់ថាជាការយល់ច្រឡំទេដែលមើលឃើញថាគណៈបក្សសង្គ្រោះជាតិមានការបែកបាក់ពីព្រោះយើងចែកគ្នាធ្វើហើយមិនមែនធ្វើតែនៅក្នុងទីក្រុងយូយ៉កសារ៉ាមរិចទេយើងធ្វើនៅបណ្ដាប្រទេសបារាំងដែលមានសហគមន៍ខ្មែរនៅអូស្ត្រាលីនៅកូរ៉េនៅជប៉ុនអីលក្ខណៈដែលយើងត្រូវធ្វើអញ្ចឹងវាអត់មានអីជាបញ្ហាចោលទេហើយនៅនេះវាអត់មានបង្ហាញពីការបែកបាក់ទេហើយយើងស្ថិតនៅក្នុងគណៈបក្សសង្គ្រោះជាតិតែមួយវាធម្មតាគណៈបក្សសង្គ្រោះជាតិកើតឡើងពីការបង្រួបបង្រួមគ្នារវាងអតីតគណៈបក្សសិទ្ធិមនុស្សនិងអតីតគណៈបក្សសង្គ្រោះជាតិដូច្នេះយើងហើយនៅក្នុងសារ៉ាមរិចនេះគឺមានក្រុមគាំទ្របាទគឺជាចានក្រុមអញ្ចឹងគេអាចធ្វើអ្វីទៅតាមអ្វីដែលគេចង់ធ្វើបានបាទសូមអរគុណលោកហ៊ីងសុកសានបាទដោយសារពេលវេលាយើងអស់ទៅហើយដូច្នេះខ្ញុំសូមបញ្ចប់ការសន្ទនារបស់យើងតែត្រឹមនេះបាទសូមអរគុណនិងសូមជម្រាបលាបាទបាទអរគុណបាទដែលបានផ្តល់ឱកាសបាទសូមអរគុណសូមជម្រាបលាបាទអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅសំដៅនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីលោកចនម៉ាខេននៅតែឈរដើម្បីប្រយុទ្ធទូណាជាលោកកំពុងមានជំងឺក៏ដោយហើយនឹងសេចក្តីរាយការណ៍អំពីរបាយការណ៍មួយបានឲ្យដឹងថាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ចិនក្នុងប្រទេសអូស្ត្រាលីកាន់តែរីកធំ
តទៅទៀតនេះលោកឈឹមសមេតនិងអ្នកស្រីស៊ូបច្ចិន្ដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2លោកត្រឹមផ្ដល់ការពន្យល់ផ្ទុយគ្នាអំពីការដកលោកខូមីចេញពីដំណែងនាយក FBI លោកត្រាំជួបជាមួយនឹងក្រុមគ្រួសាររបស់ជនរងគ្រោះនៅក្នុងហេតុការណ៍បាញ់សម្លាប់នៅក្នុងវិទ្យាល័យ Santa Fe អគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិហៅសេចក្តីព្រៀងសេចក្តីសម្រេចចិត្តរបស់អង្គការសហប្រជាជាតិស្ដីពីការបញ្ឈប់អំពើហិង្សារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនថាជាវិធីដោះស្រាយមួយបែបកាន់ជើងតែម្ខាងហើយអសិលធម៌វីដេអូរបស់លោកណេនតាន់យ៉ាហូព្យាយាមផ្សះផ្សាសម្ព័ន្ធភាពរវាងអ៊ីស្រាអែលជាមួយប្រជាពលរដ្ឋអ៊ីរ៉ង់តទៅទៀតនេះលោកឈឹមសមេតនិងអ្នកស្រីស៊ូបច្ចិន្ដានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎អរគុណប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយការពីថ្ងៃប្រហ័សថាលោកមិនបានដកតំណែងលោក James Comey នាយក FBI ដោយសារការស៊ើបអង្កេតអំពីការជាតិចែករបស់រុស្ស៊ីទេហើយការនិយាយដូចនេះផ្ទុយពីសេចក្តីថ្លែងការណ៍ការពីពេលមុនដែលថាការស៊ើបអង្កេតនេះជាហេតុផលឲ្យមានការដកលោក Comey ចេញពីតំណែងលោកត្រាំបាននិយាយតាម Twitter ថាខ្ញុំមិនដែលដកតំណែងលោក James Comey ដោយសាររឿងអំពីប្រទេសរុស្ស៊ីទេលោកត្រាំបានបន្ទោសបណ្ដាញព័ត៌មានពុករលួយថាឧបធម្មចុងផ្ដាំអ្វីដែលលោកចាត់ទុកថាជាការរៀបរាប់ខុសអំពីការដកលោកខូមីចេញពីតំណែងនៅក្នុងសេចក្តីសម្ភាសន៍មួយកាលពីឆ្នាំទៅមិញជាមួយលោក Lester Holt អ្នកអានព័ត៌មានតាមបណ្ដាញទូរទស្សន៍អាមេរិក NBC លោកត្រាំបាននិយាយថាការស៊ើបអង្កេតអំពីការជាតិចែករបស់រុស្ស៊ីជាបញ្ហាសំខាន់បំផុតក្នុងចិត្តលោកនៅពេលលោកសម្រេចចិត្តដកលោកខូមីចេញពីតំណែងនាយក FBI លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកាលពីថ្ងៃប្រហ័សបានជួបជាមួយនឹងក្រុមគ្រួសារនិងអ្នករស់រានមានជីវិតពីហេតុការណ៍បាញ់សម្លាប់នាពេលថ្មីៗនេះនៅឯវិទ្យាល័យ Santa Fe ក្នុងរដ្ឋ Texas សហរដ្ឋអាមេរិកក្រុមអ្នកសារព័ត៌មានមិនត្រូវបានអនុញ្ញាតឲ្យចូលទៅក្នុងការប្រជុំនៅឯមូលដ្ឋានទ័ពខាងក្រៅទីក្រុង Houston ទេប៉ុន្តែព័ត៌មានលម្អិតនៃកិច្ចប្រជុំនេះត្រូវបានលេចចេញឡើងអ្នកស្រី Pamela Stanich ដែលជាម្ដាយរបស់ជនរងគ្រោះឈ្មោះ Jared Black អាយុ17ឆ្នាំដែលត្រូវបានបាញ់សម្លាប់នៅក្នុងហេតុការណ៍បាញ់សម្លាប់នៅឯវិទ្យាល័យនេះបានបង្ហោះសារនៅក្នុង Facebook របស់លោកស្រីថាលោកត្រាំបានសម្ដែងការសោកស្ដាយនិងសន្យាថានឹងធ្វើឲ្យសាលារៀននៅទូទាំងប្រទេសមានសុវត្ថិភាពសម្រាប់សិស្សានុសិស្សទាំងអស់អ្នកស្រីបានសរសេរបន្ថែមថាលោកត្រាំបានចំណាយពេលនិយាយជាមួយនឹងជនរងគ្រោះដែលនៅរស់រានមានជីវិតនិងបានសាកសួរអំពីហេតុការណ៍នៅថ្ងៃនោះការផ្លាស់ប្ដូរដ៏ល្អនឹងកើតឡើងក្នុងពេលឆាប់ៗនេះសូមអរគុណលោកត្រាំរដ្ឋមន្ត្រីក្រសួងអប់រំលោកស្រី Betsy DeVos បានប្រកាសកាលពីថ្ងៃប្រហោះថាវិទ្យាល័យ Santa Fe បានទទួលថវិកាចំនួន1លានដុល្លារដើម្បីប្រើប្រាស់សម្រាប់ជួសជុលការខូចខាតបណ្ដាមកពីហេតុការណ៍បាញ់សម្លាប់នេះសហរដ្ឋអាមេរិកនឹងបោះឆ្នោតវេតូដោយគ្មានឆ្ងល់ឡើយប្រឆាំងនឹងសេចក្តីសម្រេចចិត្តមួយឧបត្ថម្ភចុងផ្ដើមដោយប្រទេសគូវិតស្ដីពីការការពារជនជាតិប៉ាឡេស្ទីនក្នុងតំបន់ហ្គាហ្សានិងតំបន់ត្រើយខាងលិចនៃទន្លេយ៉ូដានៅពេលសេចក្តីសម្រេចចិត្តនេះត្រូវដាក់ឲ្យមានការបោះឆ្នោតនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃសុក្រនេះលោកស្រី Nikki Haley ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបានហៅសេចក្តីព្រៀងសេចក្តីសម្រេចចិត្តនេះថាជារបៀបដោះស្រាយមួយបែបកាន់ជើងតែម្ខាងហើយអសិលធម៌ស្ដីពីការបញ្ឈប់អំពើហិង្សារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនលោកស្រី Haley បានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីយប់ថ្ងៃប្រហ័សថាគ្មានការនិយាយយោងអ្វីសោះដល់ពួក Hamas នៅក្នុងសេចក្តីសម្រេចចិត្តនេះនៅពេលដែលពួក Hamas ជាអ្នកទទួលខុសត្រូវខ្លាំងជាងគេដល់អំពើហិង្សាកាលពីពេលថ្មីៗនេះក្នុងតំបន់ Gaza លោកសេហេលីបាននិយាយថានៅពេលដែលសេចក្តីព្រៀងសេចក្តីសម្រេចចិត្តនេះទាមទារឲ្យអ៊ីស្រាអែលបញ្ឈប់ការប្រើប្រាស់កម្លាំងខ្លាំងហួសហេតុនិងគ្មានរើសមុខគឺពួក Hamas ទេដែលបានបាញ់រុកកិត70គ្រាប់ចូលទៅក្នុងទីក្រុងនានានៃប្រទេសអ៊ីស្រាអែលក្នុងសប្តាហ៍នេះYeah.
នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបានយាមិនណាន់តាន់យ៉ាហ៊ូបានបង្ហោះវីដេអូមួយដែលបង្ហាញពីរូបលោកសរសើរប្រជាពលរដ្ឋអ៊ីរ៉ង់នៅស្របពេលដែលលោកព្យាយាមផ្សះផ្សាចំណងមិត្តភាពជាមួយពលរដ្ឋអ៊ីរ៉ង់ឡើងវិញខណៈកំពុងប្រឈមនឹងបញ្ហានានានិងការរិះគន់របស់លោកចំពោះមេដឹកនាំអ៊ីរ៉ង់នៅក្នុងខ្សែវីដេអូដែលមានរយៈពេលជាង1នាទីនេះត្រូវបានបង្ហោះនៅគណនីបណ្ដាញសង្គមរបស់ការិយាល័យនាយករដ្ឋមន្ត្រីអ៊ីស្រាអែលកាលពីថ្ងៃព្រហស្បតិ៍ដោយមានលោកណេតានយ៉ាហ៊ូបាននិយាយថាប្រជាពលរដ្ឋអ៊ីរ៉ង់ស្ថិតក្នុងចំណោមអ្នកមានទេពកោសល្យនិងមនុស្សដែលជោគជ័យនៅក្នុងពិភពលោកនេះលោកបានដកស្រង់យកក្រុមហ៊ុនសហរដ្ឋអាមេរិកធំៗមួយចំនួនដែលដឹកនាំដោយសហគ្រិនជាជនជាតិអ៊ីរ៉ង់មានដូចជាក្រុមហ៊ុន Uber eBay និងក្រុមហ៊ុន Dropbox ជាដើមនឹងបានចោទសួរថាហេតុអ្វីបានជាអ៊ីរ៉ង់នៅតែជាប្រទេសក្រីក្រដូចនេះលោកនិនតិនយ៉ាហ៊ូថ្លែងបន្តថាចម្លើយមាន2ម៉ាត់គឺដោយសាររបបដឹកនាំមេដឹកនាំប្រជាការអ៊ីរ៉ង់បានប្លន់យកទ្រព្យសម្បត្តិរបស់ប្រទេសនិងបានបង្វែរប្រាក់រាប់ពាន់លានដុល្លារទៅក្នុងកម្មវិធីនុយក្លេអ៊ែររបស់ពួកគេដើម្បីពង្រីកសកម្មភាពភេរវកម្មនៅជុំវិញពិភពលោកប្រទេសអ៊ីរ៉ង់បានច្រានចោលការចោទប្រកាន់របស់អ៊ីស្រាអែលដែលថាខ្លួនកំពុងស្វែងរកការអភិវឌ្ឍនុយក្លេអ៊ែរនិងបាននិយាយថាខ្លួនគឺជាជនរងគ្រោះជាជាងជនល្មើសភេរវកម្មក្នុងតំបន់ក្រុមកម្មកររោងចក្រអ៊ីរ៉ង់នៅក្នុងផ្នែកពីយប់នៃប្រទេសអ៊ីរ៉ង់បានធ្វើបាតុកម្មប្រឆាំងការចាត់ចែងកិច្ចការមិនល្អនៅក្នុងរោងចក្រឧស្សាហកម្មធំមួយដោយនិយាយថាបញ្ហានេះអាចឲ្យមានការបិទក្រុមហ៊ុននេះដែលជានយោជកធំជាងគេនៅក្នុងតំបន់នោះនៅក្នុងរបាយការណ៍មួយត្រូវបោះពុម្ពផ្សាយកាលពីថ្ងៃប្រហ័សម្សិលមិញទីភ្នាក់ងារព័ត៌មានអ៊ីណារបស់រដ្ឋនៃប្រទេសអ៊ីរ៉ង់បាននិយាយថាពួកកម្មករធ្វើបាតុកម្មនៅក្នុងទីក្រុងតាប្រីសបានសុំពួកអាជ្ញាធរឲ្យជួយសង្គ្រោះរោងចក្រផលិតប្រដាប់ច្រូតស្រូវទីភ្នាក់ងារព័ត៌មានអ៊ីណាបានថ្លែងថាអ្នកយកព័ត៌មានម្នាក់របស់ខ្លួនបានដឹងថាមានតែកម្មករប្រមាណ40នាក់ប៉ុណ្ណោះដែលស្ថិតនៅក្នុងរោងចក្រនេះដែលធ្លាប់មានក្រុមកម្មករ600នាក់ហើយធ្វើឲ្យរោងចក្រនេះជានយោជកធំមួយនៅក្នុងតំបន់នោះសេចក្តីសម្រាប់របស់ក្រុមប្រឹក្សាអង្គការសហប្រជាជាតិបានបន្តដាក់ទណ្ឌកម្មលើប្រទេសស៊ូដង់ខាងត្បូងរយៈពេល45ថ្ងៃបន្ថែមទៀតបន្ទាប់ពីសហរដ្ឋអាមេរិកដែលជាអ្នកដឹកនាំកិច្ចប្រឹងប្រែងនេះបានអនុម័តនៅឯអង្គការសហប្រជាជាតិកាលពីថ្ងៃព្រហស្បតិ៍សេចក្តីសម្រេចនេះបានទទួលសម្លេងគាំទ្រចំនួន9ទល់នឹង6ពីក្រុមប្រឹក្សាសន្តិសុខដែលមានសមាជិកចំនួន15នាក់លោកស្រីនីគីហេលីអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបានមានប្រសាសន៍ថាសហរដ្ឋអាមេរិកអស់ការអត់ធ្មត់តទៅទៀតហើយស្ថានភាពនៅក្នុងប្រទេសស៊ូដង់ខាងត្បូងមិនអាចទទួលយកបានទេយើងទាមទារឲ្យមានភាពប្រសើរឡើងសម្រាប់ពលរដ្ឋស៊ូដង់ខាងត្បូងអស់រយៈពេលជាយូរមកហើយលោកចនម៉ាខេនដែលជាអ្នកសាធារណរដ្ឋបះបោមួយរូបកំពុងប្រឈមនឹងផ្នែកមួយនៃជីវិតលោកដែលមានបញ្ហាធ្ងន់ធ្ងរគឺការប្រយុទ្ធនឹងជំងឺមហារីកខួរក្បាលអ្នកស្រីលីសាម៉ាស្ការ៉ូនៃទីភ្នាក់ងារព័ត៌មាន AP រាយការណ៍អំពីជីវប្រវត្តិរបស់លោកចនម៉ាខេនហើយលោកឈឹមសុមេតជួនសេចក្តីប្រាយសម្រួលដូចតទៅលោកម៉ាខេនកំពុងផ្សព្វផ្សាយសៀវភៅថ្មីមួយដែលបង្ហាញឧត្តមគតិផ្ទុយពីវិធីដែលប្រធានាធិបតី Donald Trump ចាត់ចែងកិច្ចការក្នុងសេនវិមានការចានចោលរបស់លោក McCain នៅប្រវត្តិរបស់លោកសេជីណា Haspel ដែលបានត្រូវស្នើឈ្មោះឲ្យកាន់តំណែងជានាយិកាទីភ្នាក់ងារ CIA មានតក្កិននឹងការធ្វើទារុណកម្មបាននាំឲ្យលោកអតីតអនុប្រធានាធិបតី Dick Cheney ចូលរួមក្នុងការជជែកដេញដោលគ្នាថ្មីថ្មីអំពីការជ្រមុជក្បាលក្នុងទឹកដើម្បីសួរចម្លើយនិងវិធីសួរចម្លើយឯទៀតឯទៀតដែលបានត្រូវហាម5កាលពីថ្ងៃសុក្រទី18ខែឧសភាពួកមិត្តភ័ក្តិបានប្រមាយប្រមូលគ្នាការពារលោកម៉ាក់ខេនប្រឆាំងនឹងការនិយាយលេងសើចដ៏ឃោរឃៅរបស់មន្ត្រីសិទ្ធិវិមានម្នាក់ដែលថាគូជំហររបស់លោកគ្មានសារៈសំខាន់ទេពីព្រោះលោកជិតស្លាប់ហើយប្រសិនបើនេះជាការលាគ្នាយ៉ាងយូររបស់ក្រុង Washingtonដល់កូនប្រុសសំណប់ម្នាក់វាជាការលេចឡើងនៅការទូចចិត្តការពីពេលមុននឹងខ្សែបន្ទាត់នយោបាយមានកំហុសដែលនៅតែធ្វើឲ្យប្រទេសជាតិនេះមានការបែកបាក់គ្នាតទៅទៀតប្រហែលគ្មាននរណាម្នាក់គួររំពឹងថាទទួលអ្វីដែលតិចបំផុតពីសមាជិកប្រតិភូសហរដ្ឋអាមេរិកវ័យ81ឆ្នាំរូបនេះដែលអាចមានអារម្មណ៍មិនល្អនិងរញ៉ាំរញ៉ៃក៏ប៉ុន្តែមានមនុស្សច្រើនអ្នកទាំងខាងក្នុង
និងខាងក្រៅវិស័យនយោបាយយល់ថាជាវីរៈបុរសអាមេរិកម្នាក់លោកអតីតអនុប្រធានាធិបតីជូបៃដិនបានមានប្រសាសន៍កាលពីថ្ងៃសុក្រទី18ខែឧសភាថានៅពេលដែលលោកម៉ាក់ខេនប្រយុទ្ធដើម្បីជីវិតលោកលោកស័ក្តិសមទទួលបានការកោតសរសើរជាងនេះលោកបៃដិនបានមានប្រសាសន៍ថាពួកក្មេងៗជំនាន់ក្រោយរបស់យើងរៀនពីឧទាហរណ៍របស់យើងសំណួរគឺថាតើជាឧទាហរណ៍របស់នរណាខ្ញុំមានការច្បាស់លាស់ក្នុងចិត្តថាវាជាឧទាហរណ៍របស់លោកចនលោក Paul Ryan ប្រធានសភាតំណាងរាស្ត្រអាមេរិកបានមានប្រសាសន៍ថាគេដំណើររបស់លោកវែងឆ្ងាយដែលធ្វើឲ្យលោក John McCain ជាវីរៈបុរសម្នាក់សម្រាប់យើងទាំងអស់គ្នាកាលពីខែកក្កដាពួកវិជ្ជបណ្ឌិតបានរកឃើញថាលោក John McCain មានជំងឺមហារីកខួរក្បាលលោកបានចាកចេញពីរដ្ឋធានី Washington កាលពីខែធ្នូហើយមានមនុស្សតិចតួចដែលរំពឹងថាលោកនឹងត្រឡប់មកវិញរបាយការណ៍អំពីសុខភាពរបស់លោកមានការប្រែប្រួលរៀងរាល់២-៣ថ្ងៃពួកភ្ញៀវបានទៅសួរសុខទុក្ខលោកម៉ាក់ខេននៅឯចំការគ្រួសាររបស់លោកនៅក្នុងរដ្ឋអារីโซណាដោយមានរួមបញ្ចូលទាំងលោក Michael Bloomberg អតីតអភិបាលបរិញ្ញូយ៉កដែលបានអញ្ជើញទៅទីនោះកាលពីថ្ងៃសុក្រទី18ខែឧសភាលោក Lindsey Graham សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកខាងគណបកសាធារណរដ្ឋប្រចាំរដ្ឋ South Carolina ដែលជាមិត្តភក្តិជិតស្និទ្ធនិងជាសម្ព័ន្ធមិត្តនយោបាយបានទៅសួរសុខទុក្ខលោក McCain កាលពីសប្តាហ៍ទី4នៃខែឧសភាហើយអស់លោកទាំងពីរនេះបានមើលខ្សែកុនចាស់មួយនិងបាននិយាយគ្នាអំពីការដិតជាប់របស់លោក McCain លើវិស័យនយោបាយលោក Graham បានមានប្រសាសន៍ថាលោកបាននិយាយប្រាប់លោក McCain ថាលោកនឹងបន្សល់ទុកពីក្រោយនៅបញ្ជីវែងមួយនៃពួកសាធារណរដ្ឋនិងពួកប្រជាធិបតេយ្យដែលលោកបានជួយណែនាំក្នុងការធ្វើការងារដោយមានរួមបញ្ចូលទាំងលោក Graham ខ្លួនឯងផងដែរលោក Graham បានថ្លែងថាលោកបាននិយាយប្រាប់មិត្តលោកថាកិច្ចដំណើររបស់អ្នកគឺពួកមនុស្សដែលអ្នកមានផលប៉ះពាល់លោកចូលមកគេនឹងមានកិច្ចដំណើរច្រើននៅពេលនេះមិនមែនមនុស្សគ្រប់គ្នាចង់ស្ដាប់លោកមកគេនិយាយទេពួកសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកខាងគណៈបក្សសាធារណរដ្ឋភាគច្រើនមិនបានធ្វើតាមការណែនាំរបស់លោក McCain ឲ្យច្រានចោលលោកស្រី Haspel ដែលជាប្រធាននៃមូលដ្ឋានកន្លែងឃុំឃាំងមួយដែលនៅទីនោះពួកជនជាប់សង្ស័យថាជាភេរវជនបានត្រូវជ្រមុជក្បាលក្នុងទឹកនៅពេលសួរចម្លើយលោក McCain បានខិតនៅក្នុងការឃុំឃាំងច្រើនឆ្នាំក្នុងសង្គ្រាមវៀតណាមប្រធានាធិបតីត្រាំបានស្នើឲ្យមានវិធីសួរចម្លើយដ៏ខូខើនេះជាថ្មីឡើងវិញហើយលោកឆេននីដែលជាអ្នកបង្កើតយុទ្ធសាស្ត្រម្នាក់នៅក្រោយព្រឹត្តិការណ៍ភេរវកម្មថ្ងៃទី11ខែកញ្ញាឆ្នាំ2001បាននិយាយថាលោកចង់រក្សាទុកកម្មវិធីនេះឲ្យនៅសកម្មប្រុងប្រៀបនិងអនុវត្តកម្មវិធីនេះហើយលោកមិនយល់ថាវាជាការធ្វើទុរណកម្មទេលោកអនុប្រធានាធិបតីឆេននីបាននិយាយប្រាប់កម្មវិធីទូរទស្សន៍ Fox Business ថាមនុស្សចង់វិលត្រឡប់ទៅក្រោយនិងខិតខំព្យាយាមសរសេរប្រវត្តិសាស្ត្រជាថ្មីក៏ប៉ុន្តែប្រសិនបើខ្ញុំមានអំណាចខ្ញុំនឹងបើកឲ្យធ្វើសកម្មភាពនេះតទៅទៀតនៅក្នុងស្ថានីយ៍ទូរទស្សន៍ដដែលនេះកាលពីសប្តាហ៍ទី3នៃខែឧសភាលោក Tom McNerney ដែលជាឧត្តមសេនីយ៍ចូលនិវត្តន៍នៃកងទ័ពអាកាសសហរដ្ឋអាមេរិកបានហៅលោក McCain ថាសត្វស្លាបយំពីរោះឈ្មោះជន់ដោយសារលោកបានផ្ដល់ព័ត៌មានដល់ពួកវៀតណាមខាងជើងនៅពេលដែលលោកជាឆ្លើយសង្គ្រាមលោកម៉ាក់ខេនបានមានប្រសាសន៍ថាលោកបានផ្ដល់ព័ត៌មានមិនត្រឹមត្រូវទេនៅក្រោយលោកបានត្រូវធ្វើទារុណកម្មទូរទស្សន៍ Fox News បាននិយាយថាពួកគេនឹងមិនអញ្ជើញលោកម៉ាក់នឺនីឲ្យមកនិយាយក្នុងបណ្ដាញពាណិជ្ជកម្មឬបណ្ដាញព័ត៌មានរបស់ពួកគេទេកាលពីថ្ងៃសុក្រទី18ខែឧសភាដៃគូម្នាក់យូយាមហើយរបស់លោក McCain គឺលោក Rand Paul សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកខាងគណបក្សសាធារណរដ្ឋប្រចាំរដ្ឋ Kentucky បានបញ្ជាក់ជាថ្មីអំពីការជំទាស់របស់លោកដល់ការតែងតាំងលោកស្រី Haspel នៅក្នុងការពន្យល់អំពីការជំទាស់របស់លោកលោក Paul បាននិយាយថាយើងមិនគួរផ្ដល់រង្វាន់ឲ្យនរណាដែលបានចូលរួមក្នុងការធ្វើទារុណកម្មហើយជាការពិតនៅតែមានបញ្ហាមិនហ៊ាននិយាយថាការធ្វើទារុណកម្មជាអំពើអ
អសិលធម៌ទេកាលពី2-3ឆ្នាំមុននេះលោក McCain បានហៅលោក Paul និងលោក Ted Cruz សមាជិកប្រតិភូសហរដ្ឋអាមេរិកខាងគណៈបកសាធារណរដ្ឋប្រចាំរដ្ឋ Texas ថាជាមនុស្សខុសគេដោយសារអស់លោកទាំងពីរនេះបានតវ៉ាប្រឆាំងនឹងការស្នើតែងតាំងលោក John Brennan ជានាយកទីភ្នាក់ងារ CIA នៅពេលក្រោយមកលោក McCain បានសុំអភ័យទោសនៅក្រោយលោក McCain បានចូលសម្រានក្នុងមន្ទីរពេទ្យដោយសារមានជំងឺដំបៅខ្លាយក្នុងពោះវៀនលោក Graham បាននិយាយថាលោកខ្វល់ខ្វាយអំពីសុខភាពមិត្តភ័ក្តិចាស់របស់លោកក៏ប៉ុន្តែនៅក្រោយបានជួបលោកក្នុងសប្តាហ៍ទី3នៃខែឧសភាលោក Graham បានថ្លែងថាលោក McCain នឹងនៅជាមួយយើងក្នុងមួយរយៈពេលទៀតអស់លោកទាំងពីរនាក់នេះមិនទាន់បាននិយាយលាគ្នាទេលោក Graham បាននិយាយថាជាការពិតគ្មានការនិយាយគ្នាអំពីពិធីបុណ្យសពទេមានការនិយាយគ្នាអំពីអនាគតលោក McCain និងលោក Graham បានមើលកុនបែប Western មួយមានចំណងជើងថា The Man Who Shot Liberty Valance ដោយលោក McCain បានធ្វើអត្ថាធិប្បាយដោយប្រើពាក្យពេចន៍ដែលមិនអាចត្រូវនិយាយជាថ្មីបានទេអស់លោកទាំងពីរនេះក៏បាននិយាយគ្នាអំពីសិភើរបស់លោក McCain ដែលលោក Graham បាននិយាយថាបានចេញផ្សាយចំពីល្អលោក Graham បានថ្លែងថាខ្ញុំបាននិយាយប្រាប់លោក McCain ថាគេគួរតម្រូវឲ្យមនុស្សគ្រប់គ្នាអានសិភើនេះលោក Graham បានមានប្រសាសន៍ថាសិភើនេះជារឿងមួយអំពីប្រទេសអាមេរិកហើយទោះណាជាយើងបានរួមចំណែកក្នុងការធ្វើកំហុសក៏ដោយក៏យើងតែងតែខិតខំព្យាយាមធ្វើប្រទេសនេះឲ្យជាសហព័ន្ធមួយល្អប្រសើរជាងមុនសេចក្តីព្រួយកង្វល់ថាចិនបានប៉ុនប៉ងមានឥទ្ធិពលលើគណៈបកនានារបស់ប្រទេសអូស្ត្រាលីក្នុងរយៈពេលមួយទសវត្សរ៍កន្លងមកនេះការស៊ើបអង្កេតក្នុងការជ្រៀតជ្រែករបស់បរទេសក្នុងប្រទេសអូស្ត្រាលីបានត្រូវបញ្ជាដោយនាយករដ្ឋមន្ត្រី Malcolm Turnbull នៅឆ្នាំ2016ដែលបាននាំឲ្យមានសេចក្តីព្រៀងច្បាប់ស្នើសុំថ្មីមួយដែលនឹងហាមឃាត់ការរួមវិភាគទានបរទេសដល់បេក្ខជនរបស់គណៈបកនយោបាយលោក Phil Mercer រាយការណ៍រឿងនេះពីទីក្រុង Sydney ហើយលោកជឹងពូជីនជួនសេចក្តីប្រាយសម្រួលដូចតទៅបណ្ដាញព័ត៌មានអូស្ត្រាលីបានអះអាងថារបាយការណ៍មួយនិយាយលម្អិតពីការជៀសជ័យរបស់ចិនយ៉ាងខ្លាំងនៅក្នុងប្រទេសអូស្ត្រាលីលោកនាយករដ្ឋមន្ត្រី Malcolm Turnbull និយាយថាខ្លឹមសាររបស់របាយការណ៍នោះត្រូវបានចាត់ទុកជាការសម្ងាត់ក៏ប៉ុន្តែរបាយការណ៍ដែលបានលេចធ្លាយនោះបានប្រាប់ឲ្យដឹងថាចិនបានព្យាយាមមានឥទ្ធិពលលើរដ្ឋាភិបាលគ្រប់ជាន់ថ្នាក់ក្នុងប្រទេសអូស្ត្រាលីរហូតដល់ក្រុមប្រឹក្សាមូលដ្ឋានហើយបានប៉ុនប៉ងធ្វើឲ្យខូចគណៈបកនយោបាយសំខាន់ៗរបស់អូស្ត្រាលីទៀតផងអ្នកសរសេររបាយការណ៍ដ៏សំខាន់មួយគឺលោក John Garnot អតីតទីប្រឹក្សារដ្ឋាភិបាលអូស្ត្រាលីដែលឥឡូវនេះបានគ្រប់គ្រងក្រុមហ៊ុនផ្ដាល់យោបល់លោកមិនបានធ្វើអត្ថាធិប្បាយជាសាធារណៈស្ដីពីឯកសារសម្ងាត់នោះទេក៏ប៉ុន្តែបានព្រមានអំពីឥទ្ធិពលរបស់ចិនក្នុងប្រទេសអូស្ត្រាលីនៅពេលដែលលោកបានបង្ហាញខ្លួននៅខាងមុខគណៈកម្មាធិការសេវាកម្មសភាវុធរបស់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកកាលពីខែមីនាលោកកាណូតបាននិយាយថា Under the uncompromising leadership of President Xi Jinping China's activities have become so brazen នៅក្រោមមេដឹកនាំដែលគ្មានការសម្របសម្រួលរបស់លោកស៊ីជីនពីងសកម្មភាពរបស់ចិនមានភាពកខ្វក់ញាក់ខ្លាំងដែលយើងមិនអាចធ្វើមិនដឹងឮតទៅទៀតបានឡើយឯកសារសម្ងាត់កម្ពុជាមួយបានជួយជំរុញឲ្យរដ្ឋាភិបាលខេនបារ៉ាស្នើច្បាប់ថ្មីស្ដីពីការជាតិជ័យរបស់បរទេសដែលបានដាក់ស្នើទៅសភាសហព័ន្ធកាលពីឆ្នាំទៅក៏ប៉ុន្តែមិនទាន់បានអនុម័តនៅឡើយទេពួកមន្ត្រីបានសង្កត់ថាច្បាប់នោះមិនសម្ដៅលើប្រទេសណាមួយទេទោះជាយ៉ាងណាក៏ដោយពួកអ្នកវិភាគជឿជាក់ថាច្បាប់នោះសម្ដៅលើប្រទេសចិនកាលពីសប្ដាហ៍មុនលោក Duncan Lewis អគ្គនាយកអង្គការស៊ើបការសន្តិសុខរបស់អូស្ត្រាលីបាននិយាយថាប្រទេសរបស់លោកបានប្រឈមការជៀតជែកមិនដែលធ្លាប់មានការពីពេលមុនមកពីបរទេស Foreign actors covertly attempt to influence and shape the views of members of the Australian public, the Australian media ភាគីបរទេសប៉ុនប៉ងមានឥទ្ធិពលលើសមាជិកសាធារណៈអូស្ត្រាលីបណ្ដាញព័ត៌មានមន្ត្រីក្នុងរដ្ឋាភិបាលអូស្ត្រាលីដោយស្ងាត់ស្ងាត់រដ្ឋាភិបាលក្រុងប៉េកាំងកាលពីពេលមុនបានចោទប្រកាន់លោកនាយករដ្ឋមន្ត្រី Turnbull ពីការធ្វើសកម្មភាពប្រឆាំងនឹងចិនហើយនឹងធ្វើឲ្យខូចទំនាក់ទំនងទ្វេភាគីនាយករដ្ឋមន្ត្រី Turnbull
ត្រូវតែដើរផ្លូវការទូតដោយការប្រុងប្រយ័ត្នបំផុតចិនជាដៃគូពាណិជ្ជកម្មដ៏ធំបង្អស់របស់អូស្ត្រាលីខណៈដែលសម្ព័ន្ធភាពខាងយោធាដ៏យូរអង្វែងរបស់រដ្ឋាភិបាលក្រុងខេនបារ៉ាជាមួយសហរដ្ឋអាមេរិកពឹងផ្អែកយ៉ាងសំខាន់លើយុទ្ធសាស្ត្រសន្តិសុខជាតិពីរដ្ឋធានី Washington ខ្ញុំជាងពូជីន VOA តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងវគ្គបណ្ដុះបណ្ដាលចុងក្រោយបង្អស់សម្រាប់បុគ្គលិកសុខភាពសាធារណៈក្នុងប្រទេសឡាវដែលគ្រប់គ្រងដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកបានបញ្ចប់វគ្គបណ្ដុះបណ្ដាលស្ដីអំពីវិធីសាស្ត្រទប់ស្កាត់ការរីករាលដាលជំងឺរាតត្បាតនៅក្នុងទីក្រុងវៀងចន្ទកាលពីថ្ងៃទី30ខែមេសាលោកបណ្ឌិតសាស្ត្រាចារ្យរងប៊ុនកុងស៊ីហាវងជារដ្ឋមន្ត្រីក្រសួងសុខាភិបាលនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវបានចែកសញ្ញាបត្រជូនដល់សិក្ខាកាមទាំងអស់នៅក្នុងពិធីចែកសញ្ញាបត្រលោក Michael Klein ភារធារីសហរដ្ឋអាមេរិកលោកវិជ្ជបណ្ឌិត Shin Yong Soo នាយកប្រចាំតំបន់ Pacific ខាងលិចនៃអង្គការសុខភាពពិភពលោក WHO និងលោកស្រីវិជ្ជបណ្ឌិត Juliet Flyshall តំណាងអង្គការ WHO ប្រចាំប្រទេសឡាវក៏បានចូលរួមនៅក្នុងពិធីចែកសញ្ញាបត្រនេះផងដែរវគ្គបណ្ដុះបណ្ដាលស្ដីពីវិធីសាស្ត្រទប់ស្កាត់ការរីករាលដាលជំងឺរាតត្បាតឬហៅកាត់ថា FET គឺជាកម្មវិធីដែលបានប្រតិបត្តិឡើងកាលពីឆ្នាំ2009និងបានបណ្ដុះបណ្ដាលបុគ្គលិកសុខាភិបាលជាង70នាក់ដែលបានត្រឡប់ទៅផ្ទះរបស់ពួកគេវិញនៅតាមខេត្តនានានិងបាននាំយកបច្ចេកទេសថ្មីចុងក្រោយបំផុតក្នុងការស្វែងរកការស៊ើបអង្កេតនិងការឆ្លើយតបទៅនឹងការគំរាមកំហែងនៃការរីករាលដាលជំងឺរាតត្បាតនៅទូទាំងខេត្តទាំង18នៅក្នុងប្រទេសឡាវកម្មវិធីនេះបានជួយពង្រឹងសមត្ថភាពបុគ្គលិកសុខាភិបាលនៅគ្រប់កម្រិតថ្នាក់ដើម្បីធ្វើការសម្រេចចិត្តផ្អែកលើផលតាំងជាក់ស្ដែងឆ្លើយតបទៅនឹងការផ្ទុះឡើងនៃជំងឺរាតត្បាតនៅប៉ុន្មានឆ្នាំថ្មីៗនេះដែលជាដំណើរការមួយជួយពង្រឹងសមត្ថភាពដល់សិក្ខាកាមដែលបានបញ្ចប់វគ្គបណ្ដុះបណ្ដាលកម្មវិធី FET ថ្មីៗបន្តទៀតនឹងត្រឡប់ទៅធ្វើការរបស់ពួកគេវិញលោក Michael Klein ភារធារីសហរដ្ឋអាមេរិកប្រចាំប្រទេសឡាវបានមានប្រសាសន៍ក្នុងសម្ដីដើមថាសិក្ខាកាមដែលបានបញ្ចប់វគ្គបណ្ដុះបណ្ដាល FET នេះមន្ត្រីសុខភាពសាធារណៈនៅកម្រិតថ្នាក់ជាតិនិងថ្នាក់ខេត្តទទួលស្គាល់សមត្ថភាពបច្ចេកទេសរបស់ពួកគេដើម្បីគ្រប់គ្រងដល់ការសម្រេចចិត្តដែលផ្អែកលើផលតាំងជាក់ស្ដែងកត្តាសំខាន់មួយនៃប្រសិទ្ធភាពរបស់កម្មវិធីនេះគឺជាការចូលរួមរបស់ពួកអ្នកជំនាញវិទ្យាសាស្ត្រមកពីក្រសួងនានាដែលបង្ហាញពីវិធីទប់ស្កាត់និងស៊ើបអង្កេតការគំរាមកំហែងផ្នែកសុខភាពមិនថាមានផលតាំងគំរាមកំហែងថ្មីដំបូងកើតឡើងនៅមន្ទីរសុខភាពក្នុងតំបន់នៅតាមព្រំដែនឆ្លងកាត់ឬស្ថានីយ៍ប៉ូលីសឬនៅតាមផ្សារកសិកម្មដែលជាកន្លែងមានសត្វអាចបង្កជាការគំរាមកំហែងលោកខ្លាញ់បានថ្លែងបន្តទៀតថានេះគឺជាវគ្គបណ្ដុះបណ្ដាលលើកទី6ហើយដែលគ្រប់គ្រងឡើងដោយសហរដ្ឋអាមេរិកកម្មវិធីនេះបានបង្ហាញយ៉ាងច្បាស់ពីការតាំងចិត្តរបស់យើងចំពោះគម្រោងភាពជាដៃគូយ៉ាងទូលំទូលាយរវាងសហរដ្ឋអាមេរិកនិងឡាវនិងការគ្រប់គ្រងរបស់យើងក្នុងការកសាងទំនាក់ទំនងកាន់តែរឹងមាំរវាងប្រទេសយើងទាំងពីរនៅស្របពេលដែលប្រទេសឡាវកំពុងធ្វើការដើម្បីសម្រេចតាមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់ខ្លួនលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះទីនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណលោក Pedro Sanchez ដែលជាមេដឹកនាំគណបកសង្គមនិយមដែលជាក្រុមប្រឆាំងនឹងចូលកាន់តំណែងជានាយករដ្ឋមន្ត្រីនៃប្រទេសអេស្ប៉ាញក្រោយពីលោកនាយករដ្ឋមន្ត្រី Mariano Rajoy បានចាញ់នៅក្នុងការបោះឆ្នោតស្ដីពីការទុកចិត្តក្នុងសភានៃប្រទេសអេស្ប៉ាញនៅថ្ងៃសុក្រនេះនេះជាលើកដំបូងហើយដែលមេដឹកនាំប្រទេសអេស្ប៉ាញម្នាក់ដែលកំពុងកាន់តំណែងបានត្រូវដកតំណែងដោយសារសភាក្នុងរយៈពេល4ទសវត្សរ៍នៃការមានលទ្ធិប្រជាធិបតេយ្យជាថ្មីនៅក្នុងប្រទេសនេះលោក Chances បានឈ្នះឆ្នោតនៅក្នុងការបោះឆ្នោតលើញាត់បន្ទុកចិត្ត1ដោយមានសំឡេងឆ្នោតគ្រប់គ្រង180គ្រប់គ្រងការបន្ទុកចិត្តហើយមាន169បានប្រឆាំងនឹងញាត់នេះហើយមានសំឡេងអនុពវិត1នៅក្នុងសភាជាន់ទាបនៃប្រទេសអេស្ប៉ាញ
ដែលមានកៅអីទាំងអស់350ព្រះចៅហ្វីលីពេទី6នៃប្រទេសអេស្ប៉ាញនឹងធ្វើជាអធិបតីក្នុងពិធីស្បាត់ចូលកាន់តំណែងរបស់លោកសាន់ឆេសដែលមានអាយុ46ឆ្នាំនៅមុនលោកចូលកាន់តំណែងជានាយករដ្ឋមន្ត្រីនៃប្រទេសអេស្ប៉ាញលោកសាន់ឆេសបានក្លាយទៅជានាយករដ្ឋមន្ត្រីទី7នៃប្រទេសអេស្ប៉ាញចាប់តាំងពីប្រទេសនេះបានវិលត្រឡប់មកកាន់លទ្ធិប្រជាធិបតេយ្យវិញនៅចុងទសវត្សរ៍ឆ្នាំ1970នៅក្រោយរបបផ្ដាច់ការរបស់ Francisco Franco VOA សហរដ្ឋអាមេរិកកំពុងបង្កើនភាពតានតឹងខាងពាណិជ្ជកម្មឆ្លងកាត់មហាសមុទ្រអាត្លង់ទិកនិងតំបន់អាមេរិកខាងជើងដោយការយកពន្ធគយចំនួន 25% លើការនាំចូលដែកថែបនិងពន្ធគយចំនួន 10% លើការនាំចូលអាលីមីញ៉ូមមកពីសហភាពអឺរ៉ុបកាណាដានិងប្រទេសមិចស៊ិកដែលនឹងចូលជាធរមាននៅថ្ងៃសុក្រនេះលោក Wilbur Ross រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកបានប្រាប់ក្រុមអ្នកសារព័ត៌មានតាមទូរស័ព្ទថាសហរដ្ឋអាមេរិកក៏បានចោទចារអំពីការកំណត់ចំនួនកូតានិងទំហំរបស់ទំនិញនាំចូលមកពីប្រទេសផ្សេងៗទៀតដូចជាប្រទេសកូរ៉េខាងត្បូងអាហ្សង់ទីនអូស្ត្រាលីនិងប្រេស៊ីលជាដើមជំនួសឲ្យការយកពុនកយនៅពេលសាកសួរអំពីការសម្រេចចិត្តរបស់សហរដ្ឋអាមេរិកនេះរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសចិនបានថ្លែងនៅថ្ងៃសុក្រនេះថាប្រទេសទាំងអស់គួរតែការពារទំនាក់ទំនងពាណិជ្ជកម្មរបស់ផងខ្លួនមនុស្សជាង120,000នាក់កំពុងជាប់គាំងនៅក្នុងទីក្រុងដាណាក្នុងប៉ែកខាងកើតនៃប្រទេសលីប៊ីដែលមានការប្រយុទ្ធគ្នាយ៉ាងខ្លាំងរួមមានពួកអ៊ីស្លាមនិយមនិងកងកម្លាំងដែលស្ថិតនៅក្រោមអធិការរបស់លោកឧត្តមសេនីយ៍កាលីហ្វាហាហ្វតាកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com